រដ្ឋសេនាគជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងរដ្ឋាភិបាលអង់គ្លេសបានប្រកាសផ្តល់ជំនួយជិត65លានដុល្លារសម្រាប់អ៊ុយក្រែនទៅលើកិច្ចការជួសជុលឧបករណ៍ក៏ដូចជាការបង្កើតនៅមជ្ឈមណ្ឌលស្ដារនីតិសម្បទាយោធានេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃពុធទី12ខែកក្កដាឆ្នាំ2023រដ្ឋាភិបាលអង់គ្លេសនៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសផ្តល់កញ្ចប់ជំនួយចំនួន50លានផោនឬស្មើនឹង 64.7 លានដុល្លារសម្រាប់អ៊ុយក្រែនលើកិច្ចការជួសជុលឧបករណ៍និងការបង្កើតមជ្ឈមណ្ឌលស្តារនីតិសម្បទាយោធានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី12ខែកក្កដាឆ្នាំ2023នៅក្រោមកញ្ចប់ជំនួយថ្មីដែលនឹងត្រូវពិភាក្សាក្នុងកិច្ចប្រជុំកំពូលរបស់ NATO ចក្រភពអង់គ្លេសក៏ដូចជាសមាជិក G7 ផ្សេងទៀតនឹងផ្ដល់ក្របរំសេវសម្រាប់បំពាក់លើរថក្រោះ Challenger 2រាប់ពាន់គ្រាប់បន្ថែមទៀតរួមទាំងយានប្រយុទ្ធនិងដឹកជញ្ជូនជាង70គ្រឿងនាយករដ្ឋមន្ត្រីអង់គ្លេសលោក Rishi Sunak បានគូបញ្ជាក់ថាការគាំទ្រវឌ្ឍនភាពរបស់អ៊ុយក្រែនលើផ្លូវឆ្ពោះទៅកាន់សមាជិកភាព NATO រួមជាមួយនឹងកិច្ចព្រមព្រៀងផ្លូវការពហុភាគីនិងទ្វេភាគីក៏ដូចជាការគាំទ្រដល់លើសលប់ពីសមាជិក NATO និងបញ្ជូនសារដ៏រឹងមាំមួយទៅកាន់ប្រធានាធិបតីរុស្ស៊ី Vladimir Putin ឲ្យផ្ដល់សន្តិភាពមកដល់តំបន់អឺរ៉ុបវិញគូបញ្ជាក់ថាសេចក្តីថ្លែងការណ៍រួមស្តីពីរបៀបដែលសម្ព័ន្ធមិត្តនិងគាំទ្រអ៊ុយក្រែនក្នុងរយៈពេលប៉ុន្មានឆ្នាំខាងមុខដើម្បីបញ្ចប់សង្គ្រាមត្រូវបានគេរំពឹងថានឹងត្រូវបានចុះហត្ថលេខាដោយសមាជិកទាំងអស់នៃប្រទេស G7 កម្មវិធីនេះរួមមានមូលនិធិដ៏ទូលំទូលាយរបស់ NATO និងការផ្តល់អ្នកឯកទេសស្តារនីតិសម្បទាមកពីទូទាំងសម្ព័ន្ធមិត្តលោកខាងលិចសម្រាប់អ៊ុយក្រែន